បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនអំពីរបៀបធ្វើនៅជ័រសម្បត្តិនិមិត្តដូចនេះហ៎បងប្អូនបាទបងប្អូនអញ្ចឹងពណ៌ដែលយើងត្រូវការគឺមានពណ៌លឿងអានេះខ្ញុំហៅថាពណ៌ទឹកក្រូចបងប្អូនហើយមានពណ៌បៃតងនិងពណ៌ក្រហមហើយនឹងជាមួយនឹងទឹកបង្កកយើងអញ្ចឹងជាដំបូងយើងយកពុម្ពរបស់យើងមកយើងដាក់ពណ៌ទៅតាមរូបដែលយើងត្រូវធ្វើអញ្ចឹងណាបងប្អូនអញ្ចឹងជាដំបូងខ្ញុំដាក់ពណ៌លឿងបាទអញ្ចឹងនៅក្នុងភ្នែកនេះយើងដាក់ពណ៌លឿងបងប្អូនអូខេបាទហើយនេះតាមនៅលើតំណុងខ្នងវានេះពណ៌លឿងដែរចឹងនេះពណ៌លឿងយើងដាក់បានប៉ុណ្្នឹងហើយតោះមកយើងដាក់ពណ៌បៃតងបងប្អូនចឹងយើងយកពណ៌លឿងចឹងសិនមកយើងយកពណ៌បៃតងយើងដាក់ថែមទៀតអូខេបានពណ៌បៃតងមកទៀតហើយបងប្អូនចឹងយើងចាប់ផ្ដើមដាក់ជាមួយនឹងពណ៌ទឹកក្រូចចឹងបន្ទាប់ពីយើងបានដាក់ពណ៌អញ្ចឹងហើយយើងត្រូវការរង់ចាំរយៈពេល10នាទីបងប្អូនអាហ្នឹងយើងទុកចោលអត់មានធ្វើអីទេគឺយើងដោតវារង់ចាំតែម្ដងតែសម្រាប់ខ្ញុំធ្វើច្រើនអញ្ចឹងតម្រាំតែខ្ញុំធ្វើអាពណ៌នេះហើយអញ្ចឹងដែលយើងធ្វើមុនគេហ្នឹងគឺវាស្ងួតយើងអាចយកទៅជ្រលក់ជាមួយពណ៌បានហើយអញ្ចឹងយើងដោតវាទុកទៅយើងចាប់ផ្ដើមមកដាក់ពណ៌ផ្សេងទៀតបាទបងប្អូនអញ្ចឹងក្រោយពីយើងបានដាក់ពណ៌វាចូលទៅហើយយើងទុករយៈពេល10នាទីឲ្យវាស្ងួតណាអញ្ចឹងក្រោយពី10នាទីឃើញថាវាស្ងួតហើយយើងចាប់ផ្ដើមយកមកជ្រលក់ជាមួយនឹងទឹកចូលពណ៌ក្រហមនេះបងប្អូនបាទយើងជ្រលក់វាចូលទៅលើកមកយើងរៀងគោះវាបន្តិចបងប្អូនគោះវា4-5 ដងអីទៅហើយ
ក្នុងនេះយើងមើលវាបងប្អូនពួកកន្លែងជ្រៅគឺពេលយើងច្រឡក់ទៅគឺវាអត់ចូលពេញទេគឺវានៅមានចន្លោះអញ្ចឹងយើងដាក់បំពេញមកហើយយើងយកទៅច្រឡក់ជាមួយនឹងទឹកបង្កកយើងបងប្អូននេះតទៅពីច្រឡក់ជាមួយនឹងទឹកបង្កកអញ្ចឹងហើយយើងយកទៅដោតទុកខ្ទង់15នាទីអីទៅយើងអាចយកមកច្រឡក់ជាមួយនឹងទឹកចូលពណ៌ក្រហមយើងម្ដងទៀតបាទបងប្អូនអញ្ចឹងបន្ទាប់ពីយើងច្រឡក់ទឹកពណ៌ក្រហមនេះទុកចោល10នាទីហើយ10ទៅ15នាទីបងប្អូនអញ្ចឹងវាស្ងួតបែបនេះវាស្ងួតជាមួយនឹងទឹកបង្កកយើងអញ្ចឹងនៅពេលដែលវាស្ងួតហើយយើងអាចយកមកច្រឡក់ម្ដងទៀតបានយើងច្រឡក់ដូចតែមុនអញ្ចឹងបងប្អូនច្រឡក់ហើយយើងរៀងកោសវាបន្តិចមកហើយយើងយកមកច្រឡក់ជាមួយនឹងទឹកបង្កកយើងទៀតអញ្ចឹងយើងធ្វើបែបនេះដដែលហ្នឹងបងប្អូន6ដងអញ្ចឹងចំនួន6ដងហ្នឹងវាសាច់នៅចូលរបស់យើងវាមកល្មមប៉ុន្តែបើសម្រាប់បងប្អូនយល់ថាអត់តន់ល្មមបងប្អូនអាចថែមទៀតក៏បានដែរអាហ្នឹងតាមបងប្អូនស្រឡាញ់ទន់ឬក៏រៀងរឹងអញ្ចឹងណាអញ្ចឹងបើយើងច្រឡក់ច្រើនដងវារៀងក្រាស់ទៅវាធ្វើឲ្យនៅជាប់របស់យើងវារៀងរឹងអញ្ចឹងអាហ្នឹងតាមការស្រឡាញ់របស់បងប្អូនទេហើយបើបងប្អូនត្រូវការរៀងទន់បងប្អូនច្រឡក់តិចដងទៅតាមហ្នឹងទៅប៉ុន្តែជាទូទៅហ្នឹង5ទៅ6ដងគឺវាល្មមបងប្អូន
បាទបងប្អូនអញ្ចឹងក្រោយពីយើងជ្រលក់បាន6ដងហើយយើងទុកវារយៈពេលពី3ទៅ5ម៉ោងបងប្អូនតែបើយល់ល្អបងប្អូនទុក8ម៉ោងដើម្បីឲ្យជ័រនេះវាស្វិតល្អជៀសវាងពេលដែលយើងដកចេញពីពុម្ពទៅវាមានការដាច់លហែកអញ្ចឹងអានេះខ្ញុំបានទុកមួយយប់បងប្អូនព្រោះដោយសារតែខ្ញុំធ្វើពេលល្ងាចអញ្ចឹងពេលព្រឹកឡើងខ្ញុំដកវាចេញពីពុម្ពអញ្ចឹងបងប្អូនឥឡូវយើងមកមើលការដកចេញទាំងអស់គ្នាថាវាបានបែបណាអញ្ចឹងអូខេអញ្ចឹងជាដំបូងយើងដកឈើចេញហើយយើងយកកន្ត្រៃមកកាត់បាទយើងកាត់ស្រែវាឲ្យស្មើស្អាតទៅបងប្អូនកាត់ហើយយើងធ្វើការទាញវាចេញនេះអូខេនេះបងប្អូនបានហើយចឹងអានេះអត់តន់ហើយ 100% ទេបងប្អូនយើងនៅថែមភ្នែកវាបន្តិចទៀតអញ្ចឹងក្នុងការថែមភ្នែកយើងយកទឹកពណ៌ខ្មៅមកទឹកជ័រយើងពណ៌ខ្មៅហ្នឹងអានេះដូចមិនមែនពណ៌ខ្មៅទេបងប្អូនពណ៌ប្រផេះអញ្ចឹងយើងយកពណ៌ខ្មៅនេះមកចាបាទនេះពណ៌ខ្មៅអញ្ចឹងក្រោយពីបានទឹកពណ៌ខ្មៅហើយយើងយកនេះអាស័យស្រួចយើងយកទៅជ្រលក់មកហើយយើងយកមកដាក់អញ្ចឹងយើងដៃយើងរៀងនឹងតិចមកបងប្អូនអាស័យនេះវាអត់សូវល្អចាំតិចបងប្អូននេះអញ្ចឹងយើងធ្វើការដាក់វាទៅអីយ៉ាជ្រុលនេះបងប្អូនអានេះដោយសារតែវាតូចអញ្ចឹងយើងរៀងពិបាកដាក់បន្តិចនេះបងប្អូនបានហើយអញ្ចឹងប៉ុណ្ណឹងយើងអាចប្រើការបានហើយបងប្អូនហើយអានេះជាអង្កែបដែលយើងបានដាក់ផ្លែហើយបងប្អូនហើយខ្ញុំដាក់កាក់2នេះគឺវាអាប់ជាមួយផ្លែស្អាតមែនទែនអញ្ចឹងពេលត្រីខាំនេះវាបើកមុខផ្លែល្អនេះបងប្អូនហើយនុយនេះទំហំវាតូចទេបងប្អូនវាប៉ុនកូនដៃប្រវែងវាមកខាងដៃបងប្អូនអញ្ចឹងប្រវែងវា2ហ៊ុនកន្លះអានេះຂະຫນាតសម្រាប់លេងត្រីស្រែត្រូវមកកាក់2បាទបងប្អូនហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូនហើយបើសិនជាបងប្អូនមានចម្ងល់កន្លែងណាអត់តន់យល់អីបងប្អូនអាចតាក់ទងសួរខ្ញុំបានតាមរយៈលេខទូរស័ព្ទដែលខ្ញុំមានដាក់នៅខាងក្រោម description ហ្នឹងបងប្អូនឬក៏បងប្អូនអាច comment សួរខ្ញុំនៅក្នុងហ្នឹងក៏បានដែរខ្ញុំមានពេលទំនេរខ្ញុំតប comment បងប្អូនអញ្ចឹងហើយបើបងប្អូនត្រូវការសម្ភារៈសម្រាប់ធ្វើនុយជ័រហ្នឹងបងប្អូនខ្ញុំក៏មានលក់ដែរបងប្អូននេះខ្ញុំមានរៀបជាឈុតអីចារៀបជាឈុតអញ្ចឹងបងប្អូនអញ្ចឹងនៅក្នុងមួយឈុតវាហ្នឹងវាមានទឹកជ័រវាមានទឹកបង្កក់មានពុម្ពអីបងប្អូនអាចយកទៅធ្វើបានហើយអរគុណបងប្អូនសម្រាប់ការតាមដានទស្សនាសង្ឃឹមថាបងប្អូននឹងយល់ហើយបើបងប្អូនអត់តន់យល់ទេបងប្អូនដូចបញ្ជាក់ខាងពីដើមអញ្ចឹងបងប្អូនអាចតាក់ទងសួរខ្ញុំបានបន្ថែមបានអញ្ចឹងបងប្អូនអូខេសម្រាប់វីដេអូនេះមានតែប៉ុណ្្នឹងឯងបងប្អូនអរគុណជម្រាបលា